កន្លឹះ5យ៉ាងនេះនឹងធ្វើឲ្យចំណីអាហារមានសុវត្ថិភាពល្អក្នុងបរិបទប្រយុទ្ធនឹងជំងឺកូវីដ-19 ក្រសួងសុខាភិបាលកម្ពុជាបានធ្វើការណែនាំដល់សាធារណជនអំពីវិធានការបង្ការនិងវិធានការជាក់ស្ដែងនៃការរៀបចំនិងទុកដាក់ចំណីអាហារក្នុងបរិបទជំងឺកូវីដ-19 ដើម្បីឲ្យបុគ្គលមានសុខភាពល្អជាផុតពីបញ្ហាសុខភាពបណ្ដាលមកពីការឆ្លងជំងឺផ្សេងៗជាពិសេសជំងឺកូវីដ-19ការបំពុលអាហារនិងការបំពុលស្រះជាដើមបើតាមក្រសួងការសុខាភិប